មន្ត្រីរបស់ភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID បានអះអាងថាចំនួន18លានដុល្លារដែលសហរដ្ឋអាមេរិកបានផ្អាកក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7កន្លងមកដែលនឹងផ្ដល់ឲ្យកម្ពុជាឡើងវិញនោះគឺពុំបានផ្ដល់ឲ្យរដ្ឋាភិបាលកម្ពុជាអនុវត្តដោយផ្ទាល់នោះទេមន្ត្រីរបស់ភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID បានប្រាប់សារព័ត៌មាន The Cambodia Daily ក្នុងលក្ខខណ្ឌមិនបញ្ជាក់ឈ្មោះឲ្យដឹងថាចំនួន18លានដុល្លារដែលសហរដ្ឋអាមេរិកផ្ដល់ឲ្យនោះគឺសម្រាប់អង្គការសង្គមស៊ីវិលដែលធ្វើការផ្ដោតលើបញ្ហាប្រជាធិបតេយ្យនិងកម្មវិធីសិទ្ធិមនុស្សហើយថវិកានេះគឺភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ជាអ្នកចាត់ចែងទាំងអស់ប្រពន្ធដដែលបានឲ្យដឹងទៀតថាថវិកានោះពុំបានផ្ដល់ឲ្យរដ្ឋាភិបាលកម្ពុជាតាមរយៈរដ្ឋាភិបាលអាមេរិកនោះទេគឺដើម្បីអង្គការក្រៅរដ្ឋាភិបាលជាអ្នកអនុវត្តតែប៉ុណ្ណោះបតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាស្តីពីលទ្ធផលនៃជំនួបរវាងលោកហ៊ុនម៉ាណែតជាមួយនឹងលោកស្រី Victoria Nuland អនុរដ្ឋមន្ត្រីការបរទេសស្តីទីសហរដ្ឋអាមេរិកនៅថ្ងៃទី22ខែកញ្ញាបានឲ្យដឹងថានៅចំពោះមុខលោកហ៊ុនម៉ាណែតលោកស្រី Victoria Nuland បានបញ្ជាក់ថាអាមេរិកបានសម្រេចផ្តល់ជូនឡើងវិញនៅជំនួយក្នុងទំហំទឹកប្រាក់ប្រមាណ18លានដុល្លារដែលបានផ្អាកក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7បានមួយថ្ងៃពោលគឺនៅថ្ងៃទី24ខែកក្កដាឆ្នាំ2023សហរដ្ឋអាមេរិកបានប្រកាសភ្លាមៗពីការកាត់ផ្តាច់ផ្នែកខ្លះនៃជំនួយបរទេសមកឲ្យកម្ពុជារួមទាំងការរដ្ឋបិតទិដ្ឋការទៅលើមន្ត្រីរដ្ឋាភិបាលកម្ពុជាមួយចំនួនថែមទៀតការសម្រេចបែបនេះគឺដោយសារតែអាមេរិកមើលឃើញថាពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7របស់កម្ពុជាធ្វើឡើងដោយមិនសេរីនិងមិនយុត្តិធម៌ដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាធ្ងន់ធ្ងរ។